សេចក្ដីនៅលើ social media មិនដូចទៅនឹងជីវិតពិតទាល់តែសោះនេះជាសម្ដីរបស់អ្នកសម្ដែងអេស្ត្រាម្នាក់នៅក្នុងរឿងរឿងក្តីចម្លែកនៅធានទូដែលសុខៃកំពុងថតរាល់ថ្ងៃហ្នឹងហើយគាត់បាននិយាយនៅក្នុង live របស់គាត់ថាមានឆាកមួយដែលត្រូវថត indoor គាត់អត់ដឹងថាអ្នកសម្ដែងហ្នឹងជាតារាល្បីហើយក៏ជានរណាដែរព្រោះមើលទៅតារាម្នាក់ហ្នឹងគាត់ចង់សម្ដែងទៅលើសុខៃហ្នឹងគឺអត់មាននរណារៀបចំជាពិសេសអីឲ្យអត់មានអ្នកហែហមអត់មានក្រុមការងារអីច្រើនដូចតារាទូទៅទេអ្នកសម្ដែងអេស្ត្រាហ្នឹងក៏បានបន្ថែមទៀតថាសុខៃគឺទទិញប្រូលបានរលូនល្អមែនតើតាំងពីដើមដល់ចប់ប្រយោគវែងខ្លាំងនិយាយអស់10ប្រយោគវែងវែងហើយបន្តថតដល់2នាទីដោយអត់មានសាច់ខាត់សោះហ្មងរហូតដល់គាត់និយាយថាគាត់អង្គុយចាំមើលថាតើប្រូរបស់សុខៃហ្នឹងនឹងចប់នៅពេលណាហើយបន្ទាប់ហ្នឹងគឺមានឆាក flashback ការចងចាំរបស់តួប្រុសទៀតណាដែលតម្រូវមានការផ្លាស់ប្ដូរអារម្មណ៍និងត្រូវសម្ដែងគូជាមួយនឹងអ្នកសម្ដែងដទៃទៀតម្ដងនេះគឺបន្តថតដោយមានសាច់ខាត់សោះទៀតហើយរហូតដល់អ្នកសម្ដែងស្តាហ្នឹងគាត់លន់មាត់ថាវ៉ាវហ្មងណាគឺថតតែម្ដងថតតែមួយ take គឺត្រូវទាំងអស់អ្នកសម្ដែងអេស្ត្រាហ្នឹងគាត់បានបន្ថែមទៀតថាក្រោយមកគាត់ក៏លើអ្នកដឹកនាំរឿងលើជំនួយការអីហៅខៃកើខៃកើជាទូទៅបើសិនជាអ្នកសម្ដែងធំឬក៏តួឯងអញ្ចឹងគេហៅ老師បើមិនអញ្ចឹងទេគឺគេហៅឈ្មោះតួអង្គនៅក្នុងរឿងហ្នឹងអញ្ចឹងតែអត់មានអ្នកគេហៅកើកើអញ្ចឹងទេហើយគាត់ក៏បានទៅឆែកមើលថាតារាម្នាក់ហ្នឹងណាគេបានគាត់ទៅដឹងថាគឺឈូខៃហើយគាត់បាននិយាយថាឈូខៃគឺមានកម្ពស់ខ្ពស់ជាងនៅក្នុងអ៊ីនធឺណិតដែលយើងឃើញទៀតហើយតារាស្រីដែលសម្ដែងជាមួយឈូខៃហ្នឹងគឺ1ម៉ែត្រ78ប៉ុន្តែឈូខៃគឺខ្ពស់ជាងខាងស្រីទៀតចឹងមានឲ្យយ៉ាងហោចណាស់ឈូខៃក៏1ម៉ែត្រ85ដែរហើយពេលដែលគាត់អត់បានស្គាល់ឈូខៃគាត់និយាយថាគាត់គិតថាឈូខៃហ្នឹងជាតារាសម្ដែងម្នាក់ដែលសង្ហាហើយស្អាតជាងតារាផ្សេងទៀតហើយមានមុខមាត់ដែលថាល្អឥតខ្ចោះហ្មងណាហើយស្គមហើយការសម្ដែងរបស់ឈូខៃក៏ល្អដែរដល់ពេលហើយគាត់មកគាត់ទៅដឹងថាម្នាក់ហ្នឹងគឺជាឈូខៃ។